ពុកម៉ែបងប្អូនអរគ្នាឥឡូវនេះខ្ញុំនៅតាមផ្លូវទៅខេត្តតាកែវហើយនៅក្នុងថ្ងៃនេះដែរគឺខ្ញុំនៅបង្ហាញពីសកម្មភាពនៃការចូលរួមជាមួយនឹងគម្រោង Aspy ដោយថ្ងៃនេះយើងមានកម្មវិធីគូកងក្រុមអ្នកផលិតដែលជាកសិករទៅតាមបណ្ដាខេត្តផ្សេងច្រើនហើយជាមួយនឹងអ្នកប្រមូលទិញអញ្ចឹងណាហើយខ្ញុំដើរតួគឺជាអ្នកប្រមូលទិញហើយរាល់ដងយើងជួបគ្នានៅភ្នំពេញនេះប៉ុន្តែលើកនេះគឺប្លែកមែនតើដែលបដូរកម្មវិធីលក្ខណៈថាមកប្លែកអារម្មណ៍ជួបគ្នានៅខាងខេត្តតាកែវវិញម្ដងដែលកន្លងមកយើងមកតាកែវភាគច្រើនយើងចុះទៅមើលចកាយើងក៏ដែរធ្វើសកម្មភាពអីចឹងណាឥឡូវនេះគឺថាខ្ញុំមកដល់ទីរួមខេត្តតាកែវហើយទៅបើទៅថាអាសាមកតាកែវញាប់ខ្លាំងក៏ប៉ុន្តែអត់ដែរបានចូលដល់ទីរួមខេត្តទេនិយាយមែនដោយសារកន្លងមកភាគច្រើនទៅតែលក្ខណៈកន្លែងដាំបន្លែជាខេត្តទីរួមស្រុកដូចជាទៅខាងត្រាប់កក់អីអញ្ចឹងណាញ៉ាទៅខាងត្រាប់កក់ទៅខាងអីគេជាប់កពជុំការីអីអញ្ចឹងពេលអញ្ចឹងអត់បានចូលទីរួមខេត្តសោះទីរួមខេត្តគេឡើងស្អាតខ្ញុំមកដល់ទីតាំងស្ថានភាពដែលត្រូវធ្វើកម្មវិធីអីអូខេដោយសារតែខ្ញុំមកយឺតយប់មិញគេបានតែ1ម៉ោងហើយបងប្អូនអើយយ៉ាដោយសារតែយើងមកដល់យឺតចឹងហើយមកដល់គឺដល់ពេលគេ present បានតែបន្តិចគឺយើងចាប់ផ្ដើមថតរូបជុំគ្នាហ្មងអញ្ចឹងណាហើយនៅក្នុងវីដេអូនេះដែរខ្ញុំនឹងធ្វើការ voice over ខ្លះហើយក៏មានសលេងដើមខ្លះអញ្ចឹងណាហើយនេះគឺជាប្រភេទផលិតផលខ្លះដែលគាត់យកមកបង្ហាញនៅក្នុងថ្ងៃនេះហើយនិយាយទៅអ្នកបង្ហាញផលិតផលហ្នឹងគឺមានតែពីខាងសហគមន៍នៅក្នុងខេត្តតាកែវពីច្រើនហ្មងដោយសារតែសហគមន៍មួយចំនួនក៏មកពីខេត្តឆ្ងាយខ្លាំងមែនតើបន្ទាយមានជ័យបាត់ដំបងសៀមរាបពោធិ៍សាត់និយាយទៅគឺគាត់អត់បានយកផលិតផលជាភេទបន្លែស្រស់មកទេដោយសារមានការពិបាកក្នុងការទុកដាក់អញ្ចឹងណាហើយកន្លែងនេះគឺខ្ញុំស្ដាយមែនតើដោយសារតែខ្ញុំអត់បានដឹងថាគេមានតាំងបង្ហាញផលិតផលអញ្ចឹងណាបើសិនខ្ញុំដឹងខ្ញុំយកមកដែរបាត់រឿងនេះគឺយើងប្រែកហើយគឺយើងញ៉ាំអាហារសម្រន់នឹងជជែកគ្នាបន្ថែមតិចទៀតនឹងដល់វគ្គធ្វើបទបង្ហាញអញ្ចឹងក្នុងនោះដែរខ្ញុំនឹងធ្វើបទបង្ហាញដូចគ្នារយៈពេលនៃការធ្វើបទបង្ហាញរបស់យើងនោះគឺមានរហូតដល់កន្លះម៉ោងអញ្ចឹងហើយមុនចាប់ផ្ដើមគឺខ្ញុំមានបង្ហាញជាវីដេអូដើម្បីឲ្យអ្នកចូលរួមទាំងអស់ក៏បានយល់ច្បាស់អំពី Lala Garden របស់យើងអញ្ចឹងណាហើយកន្លែងនេះដែរនៅពេលដែលធ្វើបទបង្ហាញគឺដោយសារតែកាមេរ៉ាមែនគាត់រវល់ទៅគាត់ភ្លេចថតកន្លែង present អញ្ចឹងណាអញ្ចឹងគឺយើងមានតែការទស្សនាវីដេអូនេះក្នុងវគ្គនេះដែរគឺជាវគ្គយើងត្រូវពិភាក្សាក្រុមជាមួយនឹងក្រុមផលិតជាមួយដៃគូពាក់ព័ន្ធដែលជាអ្នកប្រមូលទិញផ្ទាល់អញ្ចឹងណាអញ្ចឹងគឺយើងបែងចែកចេញជា4ក្រុមហើយខ្ញុំត្រូវចល័តពីមួយក្រុមទៅមួយក្រុមរហូតដល់អស់4ក្រុមហ្នឹងដើម្បីឲ្យយើងបានជួបនៅក្រុមផលិតទាំងអស់ហ្នឹងហើយក្រុមផលិតដែលគាត់មកចូលរួមនោះគឺមានច្រើនខ្លាំងមែនតើហ្មងប៉ុន្តែយើងselectបានតែមួយចំនួនទេដែលគាត់ផលិតនៅអ្វីដែលជាតម្រូវការរបស់យើងហើយណាមួយក្រុមផលិតខ្លះគាត់នៅក្នុងខេត្តជាមួយគ្នាអញ្ចឹងគាត់ផលិតរបៀបថាស្រៀងគ្នាអញ្ចឹងក៏យើងអាចដៅតែអ្នកដែលយើងនឹងសហការបានទាំងអស់គ្នាដែរដោយសារផលិតផលជាន់គ្នាអញ្ចឹងណាអញ្ចឹងនេះគឺយើងឆ្លាតហើយពីមួយក្រុមទៅមួយក្រុមហើយយើងបានជជែកគ្នាច្រើនតាក់ទងជាមួយនឹងថាផលិតផលគាត់មានអីគេខ្លះហើយគាត់ដឹកជូនមកបំពេញនឹងគាត់ដឹកតាមរបៀបណាហើយរបៀបនៃការទូទាត់កន្លងមកយើងធ្វើមិនហើយយើងធ្វើមិនដូចគ្នាទៀតចឹងណាក្រុមដែលគាត់ចូលរួមទាំងអស់នេះគឺមានខ្លះសហគមន៍មួយចំនួនគឺយើងបានធ្វើការមួយគាត់រួចហើយតាំងតែពីដំបូងទីយើងចាប់ផ្ដើមអាជីវកម្ម Lala Garden យើងនេះហើយខ្លះក៏ថ្មីយើងអត់ធ្លាប់ធ្វើការជាមួយគាត់ហើយយើងក៏ឆ្លៀតយកឱកាសហ្នឹងដើម្បីសាកល្បងជាមួយនឹងក្រុមផលិតថ្មីពីព្រោះយើងត្រូវការបន្លែសុវត្ថិភាពពីកសិកររបស់យើងជាបន្តបន្ទាប់ហើយបង្កើនចំនួនរហូតចឹងណាខ្ញុំចង់និយាយថាចេះក៏ប៉ុន្តែថ្ងៃនេះគឺខ្ញុំពីយប់មកសម្រាប់បានតិចមែនតើតែ1ម៉ោងទេប៉ុន្តែថ្ងៃនេះខ្ញុំមានអារម្មណ៍ថាដូចអត់ហត់ហើយមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនតើពេលដែលបានមកពិភាក្សាការងារតាក់ទងជាមួយនឹងការដាំដុះតាក់ទងជាមួយនឹងផលិតផលដែលគាត់មានហើយចាប់ដៃគូគ្នាគូកងហើយនឹងជ្រើសរើសយកសហគមន៍ណាដែលយើងអាចធ្វើការជាមួយគ្នាបានរៀនដល់បានអភិវឌ្ឍនៅខាងពោធិ៍សាត់កន្លងមកខ្ញុំយកបន្លែតែយកបានបន្លែឆៅឲ្យអត់តន់ជួបអ្នកផលិតបន្លែខាងពោធិ៍សាត់ទេនេះអាការល្អមែនតើជួបតែយកបន្លែទៅជួបបន្លែទៅយើងសប្បាយចិត្តថ្ងៃ
New order is taking by Wowno. Please start preparing it. ตัวไปสร้างปกติแต่กูวันสู้หนูไปผักไม่ใช่ยังมีใครติดได้หนูบอกกูก็มันเลยทะเลาะกูทะเลาะเต็มที่โจกัดสิการไปข้างต้องใครโดนหมดตั้งแต่ชาตาแล้วตั้งแต่ยังครบแต่ตรงเนี่ยมันได้มาบ้านนักทางกูก็จะนำตัวกลายชานักทางตัวไปสร้างให้ก่อสร้างเอาไว้แล้วกูใหญ่คือวันนี้สัตว์ตลอดพอแต่ยังถึงการครั้งเลยเจ็บเพลการกัดหน้าไปก่อชีวิตของแต่ฮาวายแต่เชียร์ระเบิดการบ้านยังคลายของจังnhung thêm trong khăn người ta từ tôi xin là đời chơi càng bỏ quạt từ đôi chơi khăn bom chặt thá nơi khăn ở liệt đĩa đang tập hai trong ở liệt đĩa một từ đó mình cần បន្ទាប់ពីការបញ្ចេញនៃចំណាប់អារម្មណ៍ក្នុងកម្មវិធីមួយនេះក៏ដូចជាការប្រជុំវិភាសាគ្នាអំពីការទិញលក់បន្លែក៏ដូចជាការជ្រើសរើសនៅសហគមន៍ដែលគិតថាជាសហគមន៍មានសក្តានុពលសម្រាប់ការធ្វើកិច្ចការជាមួយ Lala Garden យើងហ្នឹងគឺយើងជ្រើសរើសបានសហគមន៍ចំនួន15ដែលនឹងធ្វើការជាមួយគ្នាហើយយើងបានចង់អនុសារណៈយោគយល់ក្នុងការធ្វើការជាមួយគ្នាដែលសម្របសម្រួលតាមរយៈគម្រោង Aspire និយាយទៅកម្មវិធីនេះកើតឡើងដោយសារតែ Aspire ជាមួយរៀបចំអញ្ចឹងយើងពិតជាអរគុណខ្លាំងមែនតើហើយយើងនៅtrongកម្មវិធីក៏មានការថតរូបអនុស្សាវរីយ៍ជុំគ្នាជាមួយនឹងសហគមន៍ទាំង5ដែលខាងយើងបានជ្រើសរើសអញ្ចឹងណាអត់តន់ចប់ទេឥឡូវអត់តន់បានទៅដល់ផ្ទះទេបន្ទាប់ពីចេញពីកម្មវិធីមកគឺយើងកុំឲ្យខាតជើងដោយសារតែយើងមកដល់ខាងសហគមន៍ចំប៉ាព្រៃផ្ដៅនៅខាងខេត្តតាកែវនឹងផ្ទាល់តែម្ដងបងប្អូនដែលនៅម្ដុំព្រៃកបាស់ផ្សារសៃវ៉ាអីហ្នឹងក៏ជាស្គាល់ហើយអញ្ចឹងនេះគឺជាឪឡឹកពណ៌លឿងដែលគាត់បានប្រមូលផលពីចំការហើយយើងកុំឲ្យខាតជើងយើងត្រឡប់ទៅវិញតាមផ្លូវហ្នឹងដែរកុំឲ្យគាត់ពិបាកដឹកយើងក៏មកយកខ្លួនឯងផ្ទាល់តែម្ដងនេះគាត់ដឹកមកដល់ហើយយើងចាំគាត់មកស្ទុះនៅហ្នឹងតែឥឡូវយើងពុះឪឡឹកសាកមើលនេះជាប្រភេទឪឡឹកលឿងអញ្ចឹងណាថាតើវាល្អអូ my god ល្អមែនតើហ្មងអញ្ចឹងណាយ៉ាអញ្ចឹងគឺយើងអត់តន់បានទៅផ្ទះឥឡូវទេមិនមែនដឹកទៅចេញព្រាមទេគឺត្រូវជ្រើសរើសឪឡឹកដែលល្អយកទៅសិនទៅតម្លាក់តិចណាមើលមកទៅអត់ធ្វើតម្លាក់មើលអត់លៀងទេអ្នកគួយចង់ជូតខ្លួនឯងអត់លៀងទេជូតដែរអូខេវីដេអូរបស់យើងគឺចប់នៅត្រង់កន្លែងប្រមូលផ្ដុំឪឡឹកនេះសម្រាប់បងប្អូនដែលចង់បានឪឡឹកលឿងសុវត្ថិភាពមានរសជាតិឆ្ងាញ់ផ្អែមមុតកុំភ្លេចណាអាចកម្មងបានពី Lala Garden អរគុណច្រើនជម្រាបលា